តើលោកអ្នកធ្លាប់សាកល្បងរសជាតិផ្លែញនិងទឹកផ្លែញដែរឬទេ?វាត្រូវបានអ្នកជំនាញបកស្រាយថាវាមានរសជាតិឆ្ងាញ់និងថែមជារុក្ខជាតិដែលជួយព្យាបាលរោគផ្សេងៗយ៉ាងមានប្រសិទ្ធភាព។ស្លឹកញមានក្លិនដាច់ដោយឡែកពីផ្លែញ។វាត្រូវបានគេដឹងថាមានប្រយោជន៍ក្រៃលែងដោយជួយសម្រួលដល់សម្ពាធឈាមនិងបញ្ចុះកម្ដៅរាងកាយ។ជួយឲ្យប្រព័ន្ធរំលាយអាហាររឹងមាំឡើងបំបាត់គ្រុនក្ដៅនិងផ្ដាសាយ។ញវាជារុក្ខជាតិគេយកធ្វើជាមូលដ្ឋានថ្នាំនីជំនាន់ក្រោយនេះ។បន្ទាប់ពីទទួលបានដំបូលមានពីមនុស្សចំនួនដើមឫសនៃស្លឹកញជាឱសថសម្រាប់ព្យាបាលរោគប្រកាច់និងតេតាណូសបញ្ចុះសម្ពាធឈាមនិងគ្រុនក្តៅនិងជាថ្នាំប៉ូវកម្លាំងផងដែរសម្បកដើមញជាថ្នាំគ្រុនចាញ់ថ្នាំរុំរបួសសម្រាប់មេរោគដើម្បីកុំឲ្យឡើងហើមស្លឹកវាត្រូវបានប្រើប្រាស់ជារោគមូលរមួលក្រពើឬក្តាមកាច់ជើងវិលមុខក្អួតនឹងគ្រុនក្តៅលើសពីនេះទៅទៀតវាជាថ្នាំបំបត្តិជំងឺហឺតថ្នាំបញ្ចុះជំងឺផ្លូវដង្ហើមនិងរលាកស្រទាប់សន្លាក់ជាដើមស្លឹកចាស់ឬនឹងដើមញោគឺប្រើប្រាស់ជាថ្នាំយ៉ាងទូលំទូលាយដើម្បីព្យាបាលជំងឺលើសឈាមយើងត្រូវយកផ្លែញោទុំជោលាយជាមួយទឹកឃ្មុំបន្ទាប់មកទទួលទានមុនអាហារពេលព្រឹករាល់ព្រឹកដើម្បីទប់ស្ងាត់ជំងឺខាន់លឿងយកផ្លែញោ2ផ្លែលាយជាមួយនឹងទឹកថែមដុំស្ករបន្ទាប់មកផឹកធ្វើឲ្យបាន2ដងក្នុងមួយសប្តាហ៍កាន់តែងាយស្រួលជាងនេះទៅទៀតសម្រាប់ជំងឺក្អកនិងរមាស់បំពង់កគ្រាន់តែយកផ្លែញោទុំបរិភោគជាមួយនឹងអំបិលជាការស្រេចដើម្បីបំបត្តិជំងឺគ្រុនក្តៅខ្លួនគឺយកផ្លែញោមួយផ្លែលាយជាមួយនឹងខ្ញីដោយដាក់ដាំជាមួយនឹងទឹក2កែវហើយដាំឲ្យពុះរហូតដល់សល់កន្លះកែវរួចយកមកផឹកជាការស្រេចក្រៅពីជំងឺខាងលើវាក៏ជាឱសថដ៏សំខាន់សម្រាប់ព្យាបាលជំងឺមហារីកបើតាមការសិក្សាស្រាវជ្រាវរបស់សាកលវិទ្យាល័យ Hawaii សហរដ្ឋអាមេរិកដែលដឹកនាំដោយវេជ្ជបណ្ឌិត Annie Harisumi បានរកឃើញថាទឹកក្រឡុកផ្លែញោវាអាចជួយលើកកម្ពស់ប្រព័ន្ធភាពស៊ាំការស្វែងរកឃើញដូច្នោះបន្ទាប់ពីធ្វើការពិសោធន៍ទៅលើសត្វកណ្ដុរដែលមានជំងឺមហារីកសួតដោយបានផ្ដល់ទឹកក្រឡុកផ្លែញោអាចរស់បាន50ថ្ងៃថែមទៀតប៉ុន្តែសម្រាប់កណ្ដុរដែលកើតរោគដូចគ្នាมันបានផ្ដល់ទឹកក្រឡុកផ្លែញោអាចរស់ត្រឹមតែ9ទៅ12ថ្ងៃតែប៉ុណ្ណោះវេជ្ជបណ្ឌិត Annie Harisumi ក៏បានបន្ថែមទៀតថាវាក៏ជួយព្យាបាលជំងឺដុសដុំសាច់ផងដែរ